ប្រទេសថៃកំពុងតែប្រកាសអាសន្នខណ្ឌទំនប់ទឹកនៅខេត្តសឹងបុរីកំពុងតែលេចធ្លាយខណ្ឌប្រជាពលរដ្ឋរស់នៅទីនោះកំពុងតែរត់ឆ្លេឆ្លារកទីកន្លែងដែលមានសុវត្ថិភាពទាំងយប់តែម្ដងប្រទេសថៃបានប្រកាសអាសន្ននៅខេត្តសឹងបុរីបន្ទាប់ពីទំនប់ការពារទឹកបានបាក់បង្កឲ្យមានទឹកជំនន់ភ្លាមៗជនលិចសហគមន៍យ៉ាងដំណំនិងបង្ខំឲ្យប្រជាពលរដ្ឋឆ្លេឆ្លាត្រូវតែជម្លៀសខ្លួនទាំងយប់តែម្ដងនេះបើតាមកាសែត The Nation បានរាយការណ៍ថាកាលពីយប់ថ្ងៃទី14វិច្ឆិកាប្រជាពលរដ្ឋនៅភូមិទុនភូស្រុកមឿងខេត្តស៊ីបុរីបានប្រឈមមុខទៅនឹងគ្រោះទឹកជំនន់យ៉ាងធ្ងន់ធ្ងរបន្ទាប់ពីតំបន់ទប់ទឹកជំនន់បានបាក់រលំភ្លាមបង្កឲ្យមានទឹកជំនន់បាទធ្ងន់ធ្ងរហើយក៏ទ្រង់ទ្រាយធំរដ្ឋបាលនៅក្នុងតំបន់ក៏បានចេញសេចក្តីជូនដំណឹងជាបន្តទៅដល់ប្រជាពលរដ្ឋឲ្យប្រមូលទ្រព្យសម្បត្តិរបស់របរទៅកាន់ទីទួលសុវត្ថិភាពនិងបង្កើនការប្រុងប្រយ័ត្នចំពោះករណីឆ្លងនៅចរន្តអគ្គិសនីផងដែរសូមបញ្ជាក់ផងថាអាជ្ញាធរកំពុងតែពិនិត្យទៅលើស្ថានភាពខណ្ឌការខិតខំប្រឹងប្រែងជួសជុលបន្ទាន់មួយត្រូវបានប្រួយផ្ដើមឡើងដោយមានការប្រើប្រាស់នៅគ្រឿងចាក់ធុនធ្ងន់ជួយសម្រួលលំហូរទឹកមន្ត្រីបានប្រើប្រាស់គំនរឈើនិងដំឡើងបាវខ្សាច់ធំដើម្បីបង្កើតជារនាំងបណ្ដោះអាសន្នដើម្បីពន្លឿនទៅដល់លំហូរទឹកសេចក្តីរាយការណ៍បឋមបញ្ជាក់ថាកិច្ចខិតខំប្រឹងប្រែងពេញមួយយប់ក៏បានកាត់បន្ថយលំហូរទឹកយ៉ាងខ្លាំងដោយកាត់បន្ថយផលប៉ះពាល់បន្ថែមទៀតទៅដល់សហគមន៍នៅក្បែរនោះផងដែរអញ្ចឹងបងប្អូនទាំងនេះពាក់ព័ន្ធទៅនឹងទំនប់ទឹកនៅឯខេត្តនៅឯប្រទេសថៃដូចជាបង្កអត់ទាន់ទទួលបានព័ត៌មានថាតើអាចនឹងជួបគ្រោះអ្វីដែរទេដោយសារស្ថានភាពនៅទីនោះក៏ហាក់ដូចជាមិនស្រួលដូចគ្នាបងប្អូនទាំងអស់គ្នាដឹងថាពាក់ព័ន្ធទៅនឹងរឿងរ៉ាវទឹកជំនន់នៅប្រទេសថៃនេះគឺនៅតែបន្តមានបាទអាចនិយាយបានថាជាស្ថានភាពមួយដ៏ភ័យស្រួយមែនទែនសម្រាប់ប្រទេសថៃដែលអាចនឹងមានការជន់លិចហើយទីក្រុងបាងកកបើតាមការលើកឡើងហ្នឹងគឺទំនងដូចជាប្រហែលជានឹងទប់មិនជាប់ផងដែរហើយទប់មិនជាប់កម្រិតណានោះយើងក៏មិនតន់ហ៊ាននិយាយដែរយើងនឹងរងចាំស្ថានភាពទាំងអស់គ្នា